ដីទំហំទទឹង90ម៉ែត្របណ្ដោយតែ76ម៉ែត្រទេជាប់នឹងផ្លូវទំហំ8ម៉ែត្រហើយយើងចុះពីផ្លូវត្រពាំងកសាំងគឺត្រឹមតែ30ម៉ែត្រតែប៉ុណ្ណោះទីតាំងនៃដីគឺចម្ងាយត្រឹមតែ250ម៉ែត្រតែប៉ុណ្ណោះពីផ្លូវលបឿនរឿនភ្នំពេញព្រះសីហនុទីតាំងនៃដីនេះដោយពុកម៉ែបងប្អូនបានមើលឃើញការថតរបស់ខ្ញុំអញ្ចឹងជាប់នឹងសាលាកូរ៉េផងដែរហើយតម្លៃវិញបាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឋានាដោយពុកម៉ែបងប្អូនបានស្ដាប់នៅខាងដើមវីដេអូអញ្ចឹងដីលក់ទំហំទទឹង90ម៉ែត្របណ្ដោយបានត្រឹមតែ76ម៉ែត្រតែប៉ុណ្ណោះជាប់នឹងផ្លូវដីនៅឡើយទំហំ8ម៉ែត្រហើយទស្សនវិជ្ជានៃដីដោយពុកម៉ែបងប្អូនបានមើលឃើញការថតរបស់ខ្ញុំអញ្ចឹងយើងចុះពីផ្លូវត្រពាំងកសាំងគឺត្រឹមតែ30ម៉ែត្រតែប៉ុណ្ណោះគឺមកដល់ទីតាំងនៃដីហើយហើយចំពោះឯទស្សនវិជ្ជានៃដីដោយពុកម៉ែបងប្អូនបានមើលឃើញអញ្ចឹងគឺមានលបងធាត់ជុំវិញទាំងអស់តែម្ដងដីកម្មសិទ្ធិប្លង់រឹងទំហំនៅក្នុងបានកម្មសិទ្ធិប្លង់រឹងគឺមានទំហំរហូតដល់6794ម៉ែត្រការ៉េផងដែរហើយទីតាំងនៃដីគឺស្ថិតនៅនឹងភូមិវាលសង្កាត់ត្រពាំងកសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញយើងគិតពីទីតាំងនៃដីយើងឡើងទៅដល់នឹងផ្លូវទំនប់កប់ស្រូវឬមហាវិថីឈ្នះឈ្នះគឺត្រឹមតែ2គីឡូតែប៉ុណ្ណោះហើយទស្សនវិជ្ជានៃដីដោយពុកម៉ែបងប្អូនបានមើលឃើញអញ្ចឹងគៀកជាងគេនឹងផ្លូវលបឿនលឿនរាជធានីភ្នំពេញព្រះសីហនុផងដែរហើយចំពោះឯទីតាំងនៃដីនេះពុកម៉ែបងប្អូនមិនថាការសាងសង់ជារោងចក្រជាបុរីជាអ្វីទេពុកម៉ែបងប្អូនអាចអញ្ជើញមកមើលទីតាំងដីនេះសិនក៏បានដោយសារដីយើងរៀងស្មើហើយមានលបងព័ទ្ធជុំវិញផងដែរហើយសម្រាប់ព័ត៌មានលម្អិតផ្សេងផ្សេងទៀតពុកម៉ែបងប្អូនអាចទំនាក់ទំនងមកឥឡូវនេះក៏បានដូចគ្នាផងដែរសូមអរគុណ។